រីមិត្តជាទីមេត្រីទីបំផុតស្ត្រីជាប្រពន្ធនឹងឃាតករដៃដល់ត្រូវបានចៅក្រមសាលាដំបងខេត្តកណ្ដាលសម្រេចចេញដោយការឃុំខ្លួនដាក់ពន្ធនាគារបណ្ដោះអាសន្នហើយនឹងត្រូវផ្ដន្ទាទោសដាក់ពន្ធនាគាររយៈពេលចាថាតើរយៈពេលប៉ុន្មាននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នារឿងរ៉ាវដ៏ក្តៅក៏គុកតាក់ទងជាមួយនឹងស្ត្រីជាប្រពន្ធជួលឃាតករក្នុងតម្លៃ1000ដុល្លារដើម្បីសម្លាប់ប្តីខ្លួនឯងដែលជាបុគ្គលិកធនាគារ CO ដោយរត់កសម្លាប់និងឆក់ខ្សែភ្លើងឲ្យស្លាប់រួចចងដៃចងជើងយកទៅទម្លាក់នៅក្នុងប្រឡាយទឹកស្ថិតនៅចំណុចភូមិព្រែកដងឃុំកំពង់ស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលដោយសាកសពស្គាល់អត្តសញ្ញាណមានឈ្មោះខឹមផូលីភេទប្រុសអាយុ33ឆ្នាំជនជាតិខ្មែរស្រុកកំណើតនៅឯខេត្តពោធិ៍សាត់ផ្អែកលើចម្លើយសារភាពរបស់ប្រពន្ធជនរងគ្រោះមានឈ្មោះសន្ធីតាអាយុ31ឆ្នាំជនជាតិខ្មែរបានសារភាពថាខ្លួននិងឈ្មោះវីភេទប្រុសអាយុប្រហែលជិត40ឆ្នាំជាជនជាតិខ្មែរមុខរបរជាជាងសំណង់ជាអ្នកសម្លាប់ដីរបស់ខ្លួនដោយធ្វើការឆក់និងរឹតកសម្លាប់ចំពោះការផ្ដន្ទាទោសប្រិមិត្តជាច្រើនក៏កំពុងតែរងចាំថាតើនារីដែលជួលគេសម្លាប់ហើយនិងអ្នកសម្លាប់ត្រូវជាប់ទោសបែបណាបើយោងតាមគណនីមានឈ្មោះហុយប៊ុនលេងញូបានបង្ហោះឲ្យដឹងថាខេត្តកណ្ដាលអញ្ញាធម៌បានឲ្យដឹងថាចៅក្រមសាលាដំបងខេត្តកណ្ដាលនៅល្ងាចថ្ងៃទី16ខែមករាឆ្នាំ2023បានសម្រេចចេញដីកាឃុំខ្លួនស្ត្រីជាប្រពន្ធដែលជួលឃាតករសម្លាប់ប្តីហើយនឹងឃាតករដៃដល់ដាក់ពន្ធនាគារជាបណ្ដោះអាសន្នការឃុំខ្លួននេះធ្វើឡើងបន្ទាប់ពីខាងអយ្យការអមសាលាដំបងខេត្តកណ្ដាលបានសម្រេចធ្វើការចោទប្រកាន់ពីបទឃាតកម្មគិតទុកជាមុនតាមមាត្រា200នៃក្រមព្រហ្មទណ្ឌហើយបើតាមសមត្ថកិច្ចថាបទល្មើសមួយនេះនឹងអាចផ្ដន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតសូមបញ្ជាក់ថាតាមចម្លើយសារភាពរបស់ស្ត្រីជាប្រពន្ធរូបនេះប្រាប់នគរបាលខេត្តកណ្ដាលពីមូលហេតុដែលខ្លួនជួលឃាតករសម្លាប់ប្តីនោះដោយសារខឹងប្តីធ្វើបាបខ្លួនជាប្រពន្ធដោយដើរលេងមិនចូលផ្ទះពី3ថ្ងៃពេលចូលមកដល់ផ្ទះរករឿងវ័យតបនាងទោះជាបានចម្លើយយ៉ាងនេះក្តីប៉ុន្តែក៏មានការសន្និដ្ឋានពីមជ្ឈដ្ឋានមួយចំនួនថានេះអាចជាពាក្យដោះសាររបស់ស្ត្រីជាប្រពន្ធដោយសារតែប្រភពខ្លះបានលើកឡើងថាជនរងគ្រោះជាប្តីជាមនុស្សស្លូតបូតសុភាពរាបសារទោះជាបែបណាក៏ដោយការសម្លាប់មនុស្សគឺមានទោសហើយបច្ចុប្បន្នឃាតករដៃដល់មានឈ្មោះធូរ៉ាវីអាយុ33ឆ្នាំមុខរបរបើកឡានក្រឡុកស៊ីម៉ង់និងស្ត្រីឈ្មោះសន្ធីតាអាយុ31ឆ្នាំដែលជួលឃាតករសម្លាប់ប្តីខ្លួនឯងនោះត្រូវបានឃុំខ្លួនក្នុងពន្ធនាគារហើយចាពេលនេះឃាតករដៃដល់និងនារីជាប្រពន្ធដែលជួលគេឲ្យសម្លាប់នោះត្រូវបានអង្គការអមសាលាដំបងរាជធានីភ្នំពេញឲ្យចូលខ្លួនដាក់ពន្ធនាគារបណ្ដោះអាសន្នហើយរងចាំការចេញសាលក្រមដើម្បីផ្ដន្ទាទោសជាទូទៅការដែលសម្លាប់មនុស្សដោយមានការគិតទុកជាមុនរៀបចំគម្រោងបែបនេះតាមច្បាប់ក្រមព្រហ្មទណ្ឌមាត្រាទី200គឺត្រូវដាក់ពន្ធនាគារអស់មួយជីវិតតែម្ដងយ៉ាងណាយើងនឹងរងចាំមើលបន្តទៀតថាចៅក្រមនឹងកាត់ទោសបែបណាចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា